ប្រាសាទទីបីហ្នឹងប្រាសាទទីបីកន្លែងប្រាសាតហ្នឹងក៏ក្រហមស្អាតជាងគេហើយកន្លែងនេះគឺប្រាសាតយើងឡើងទៅដល់លើតិចទៀតយើងឃើញប្រាសាតទូចមួយហ្នឹងចុងខាងលើហ្នឹងហ្នឹងក៏ខែប្រាសាតតូលប្រាសាតឯនៅម្នាក់ឯងប្រាសាតតូលឈ្មោះប្រាសាតតូលតូលមានតូលមានកថាអី ប្រាសាទតោលងយើងឡើងកន្លែងដែលថាគេបួងសួងកន្លែងឡើងព្រះយើងមកឃើញទីបីនេះក៏វរៈទីបីនេះធំបាទធំជាងគេហើយប្រាសាទហ្នឹងក៏ក្រហមជាងគេស្អាតគេដឹកថ្ងៃលិចពេលដឹកថ្ងៃរះហ្នឹងគឺស្អាតជាងគេយើងដើរទៅខាងហ្នឹងយើងមើលទៅឃើញប្រំដែនស្មៃនឹងថ្ងៃដូចគ្នាតែរៀងស្មៃ ប្រាសាទតូនប្រាសាតប្រាសាទអឺផ្លែថៃមានមួយប្រាសាតមានមួយនៅតែឯងបាទគេហៅប្រាសាតតូលប្រាសាតតូលបាទមកជួរខាងហ្នឹងគឺប្រាសាទទី3គេដែលកន្លែងនេះកន្លែងដែលថាខាងគេសម្រាប់មានដាក់ដូចជាការចារ័យដែលគេហៅអឺ ដាក់កំពីសភៅពេញសម្រាប់មកខែមអូបណ្ណាល័យបាទបណ្ណាល័យ